ស្ដេចតាជោបញ្ជាឲ្យបើកយុទ្ធនាការចាប់បាក់សាំងជូនពលរដ្ឋចាប់ពីអាយុ18ឆ្នាំឡើងទាំងអស់នៅតំបន់ក្រហម។សម្តេចតាជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅយប់ថ្ងៃទី27ខែមេសានេះបានបញ្ជាឲ្យបើកយុទ្ធនាការចាប់បាក់សាំងជូនពលរដ្ឋចាប់ពីអាយុ18ឆ្នាំឡើងទាំងអស់នៅក្នុងតំបន់ក្រហម។ តាមរយៈសាសំលេងជាង4នាទីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបញ្ជាក់ថានៅពេលចាក់បដ្សាំងសូមកុំខ្វល់ថាប្រជាជនមកពីត្រង់ណាអីឲ្យតែបងប្អូនយោព្រមចាក់គឺចាក់ឲ្យតែម្ដងហើយចេញកាតឲ្យពួកគាត់ព្រោះសុទ្ធតែជាប្រជាជនខ្មែរយើងដរដើទេប៉ុន្តែត្រូវមានសម្ដាប់ធ្នាប់ដោយសារយើងខ្វះកន្លែងអញ្ចឹងយើងត្រូវឲ្យអាជ្ញាធរមូលដ្ឋានកំណត់ថាថ្ងៃនេះភូមិនេះថ្ងៃនោះភូមិនោះ គរបញ្ជាផងដែរថាតំបន់ក្រហមសំដៅដល់ភូមិសាស្ត្រដែលបានឆ្លងរីដាធ្ងន់ធ្ងរនៃជំងឺកូវីដ19ក្នុងសហគមន៍ក្នុងនោះសម្រាប់ភូមិសាស្ត្ររាជធានីព្រំពេញតំបន់ក្រហមមានដូចជាភូមិ14ភូមិ16និងភូមិ17សង្កាត់បឹងសាឡាងនៃខណ្ឌទូកភូមិប្រកាសង្កាត់ប្រៃសໍភូមិមွာភូមិថ្មីនិងភូមិសម្បូសង្កាត់បឹងកៅនៃខណ្ឌបឹងកៅ សង្កាត់ស្ទឹងមានជ័យ1សង្កាត់ស្ទឹងមានជ័យ2សង្កាត់ស្ទឹងមានជ័យ3និងសង្កាត់បឹងទំពុនទី1នៃខណ្ឌមានជ័យសង្កាត់ទួលសង្កែទី1នៃខណ្ឌឫស្សីកែវនិងសង្កាត់ចោមចៅទី1នៃខណ្ឌពោសសែនជ័យជាមួយគ្នានេះនោះលោកកឹមសន្តិភាពបានលើកឡើងក្នុងបណ្ដាញសង្គម Facebook ថាចំពោះតំបន់ទាំង3នេះ គូជីវវិធានការដែលត្រូវយកមកអនុវត្តសម្រាប់ตำบลនីមួយៗឲ្យមានប្រសិទ្ធភាពចាប់ពីខែមោងសូន្យនៃថ្ងៃទី29ខែមីនាឆ្នាំ2021តទៅលោកថាកអនុវត្តនេះក្រោយរដ្ឋបាលរាជធានីភ្នំពេញបានកំណត់ពីភូមិសាស្ត្រក្នុងตำบลបាត់ក្តប់ជាตำบลក្រហមតំបន់លឿងទុំនិងตำบลលឿងរួយលោកបានស្នើឲ្យជាពលរដ្ឋថារហូតដល់មោងសូន្យថ្ងៃទី29ខែមីនាឆ្នាំ2021ត្រូវបន្តអនុវត្តនៅរដ្ឋវិធានការដែលបានដាក់ចេញកន្លងមកដដែលគឺវិធានការសម្រាប់ตำบลក្រហម នឹងវិធានការសម្រាប់តំបន់មិនក្រហមដោយឡែកសម្រាប់ព័កគ្រប់គ្រង COVID-19 ត្រូវបានអ្នកវិភាគយល់ឃើញថាមានផលប្រយោជន៍ខ្លាំងណាស់ដល់ការគ្រប់គ្រងនិងស្ដារឡើងវិញយ៉ាងឆាប់រហ័សនៃនយោបាយសេដ្ឋកិច្ចសុខគមាលភាពនិងសន្តិភាពសង្គមក្នុងចំណោមព័កបីប្រភេទ COVID-19 ខ្លាចបំផុតព័កក្រហមព័កក្រហមជាតំបន់ដែលរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់ខ្លាំងជាងដោយត្រូវប្រើវ៉ាក់សាំងចាក់ស្រោចដោយប្រើប្រាស់ពេទ្យកងទ័ពនេះជាយុទ្ធសាស្ត្រដ៏ស្រស់បំរុងឃ្លឿខ្លាឆ្លាតវៃមួយក្នុងលោក និច្ចការលើកឡើងរបស់អ្នកវិភាគមួយរូបឈ្មោះហេងវណ្ដានាយកសាកលវិទ្យាល័យវណ្ដាគណនី